បាទណែបងខ្ញុំដើរចាប់ក្តាមបាទនេះអា3 4ខ្យងមួយទៀតទៅនោះឃើញអីពីគៀមក្លាហើយណាគៀមនេះឡៅគៀមស្កាអូយធំអយូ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 អូអូ
ច្រើនដែរមកតារត្រីនេះដាក់មកលុកចុះអត់តឹកណាស្រាល